ក្នុងនិក្រៅប្រទេសផងដែរហើយចុងក្រោយនេះគឺសូមគោរពទៅដល់បងប្អូនយើងទាំងអស់ដែលបានអញ្ជើញមកចូលរួមនៅក្នុងកម្មវិធីកិច្ចស្វាគមន៍របស់លោកសុនារ៉ាដែលលោកដែលជួយដែលជាតារាឯកដូចជាទូឯកចាំនៅក្នុងនិក្រៅនេះហើយខ្ញុំបានមានកិត្តិយសខ្លាំងណាស់ថ្ងៃនេះខ្ញុំបានសូមគោរពទៅដល់លោកសុនារ៉ាផងដែរដែលជាតារាឯកដែលកំពុងតារាឯកនៅប្រចាំហៅថាប្រព័ន្ធបណ្ដាញសង្គម Facebook ដែលបងប្អូនធ្លាប់តែបានឃើញបានឮស្ដាប់នៅសំឡេងទឹកដំសម្ពេងដ៏សែនគួនកៅរបស់លោកដែលឆាយកណាសាតខោជុំរាយការរាល់ថ្ងៃហ្នឹងគឺឥឡូវនេះបានឃើញហើយបាទឥឡូវនេះជាមុខមាត់របស់គាត់គឺអញ្ចឹងបាទថ្ងៃនេះខ្ញុំបងឲ្យបងប្អូនយើងទាំងអស់គ្នាសូមអបអរសាទរទេដៃជុនធ្វើកិច្ចស្វាគមន៍ដល់លោកសុនារ៉ាមួយផងបាទបាទហើយខ្ញុំបានសូមអរគុណណាស់ដល់លោកវ៉ៃសឿនហើយដែលជាបានផ្ដល់នូវគេហកឋានឲ្យពួកយើងទាំងអស់គ្នាថ្ងៃនេះបានមកជួបជុំគ្នាជាលក្ខណៈគ្រួសារប៉ុន្តែជាកិច្ចស្វាគមន៍អបអរសាទរនៅដំណើរទស្សនកិច្ចរបស់លោកសុនារ៉ាថ្ងៃនេះផងដែរហើយលោកសុនារ៉ាព្រមដល់លោកនឹងវ៉ៃសឿនព្រមនឹងភារកិច្ចរបស់លោកហើយពិតជាអរគុណខ្លាំងណាស់ហើយជាបន្តមកទៀតខ្ញុំបាទសូមអរគុណដល់លោកស្រីកំហ៊ុនទឹកហើយលោកស្រីកំហ៊ុនទឹកដែលជាប្រធានស្ត្រីលោកស្រីនឹងអង្គុយសិនហើយរៀបចំកម្មវិធីរបស់យើងនេះឲ្យកើតមានបានដោយសារលោកស្រីអត់មានលោកស្រីក៏មិនអាចធ្វើបានដែរហើយក៏អរគុណដល់បងប្អូនយើងទាំងអស់ដែលបានអញ្ជើញមកចូលរួមនៅក្នុងដែលមានវត្តមាននៅទីនេះមកចូលរួមនៅក្នុងកិច្ចស្វាគមន៍របស់កម្មវិធីយើងដែលទទួលលោកសុនារ៉ានៅក្នុងថ្ងៃនេះផងដែរចឹងជាកិច្ចដំបូងនេះខ្ញុំបានសូមគោរពអញ្ជើញលោកវ៉ៃសឿនដែលជាម្ចាស់ផ្ទះដើម្បីឲ្យលោកថ្លែងនៅហៅថាមានប្រសាសន៍កាន់ទៅបងប្អូនយើងនៅក្នុងថ្ងៃនេះតើលោកមានអារម្មណ៍យ៉ាងដូចម្ដេចខ្លះយ៉ាងម៉េចខ្លះនៅក្នុងពេលនេះពេលឃើញបងប្អូនយើងអញ្ជើញមកចូលរួមអបអរសាទរធ្វើកិច្ចស្វាគមន៍ជូនដល់លោកសុនារ៉ាដែលជាតារាឯករបស់យើងដែលយើងនឹងទៅរួមចាំអស់រយៈពេលចុងក្រោយ3-4ឆ្នាំហើយលោកមានឱកាសបានជួបលោកហើយចឹងខ្ញុំបាទសូមអរគុណដែលលោកមានប្រសាសន៍ទៅកាន់បងប្អូនយើងបន្តិចមើលថាលោកមានអារម្មណ៍យ៉ាងម៉េចដែរក្នុងពេលនេះបាទលោកអាចជួយដំណើររបស់បានខ្ញុំអាចហត់ទូរស័ព្ទបាទផោសលេងតែកុំឲ្យលឺខ្លាំងទៅបែកដល់បែកស្ដាប់អត់គិតអស់ Hello បងមកស្ទីហើយខ្ញុំមានសេចក្តីរីករាយមែនតើដែលបានទទួលអូនសុនារ៉ាដែលទៅជាមកពីបារាំងហើយបងប្អូនក៏បានស្គាល់កាត់យូរមកហើយបាទគាត់ជាសាស្ត្រាចារ្យសាលាប្រសិទ្ធវិទ្យាដែលដែលយើងនិយាយថាមិនចាំមែនតើហើយខ្ញុំសប្បាយប្រទេសប្រទេសដោយសារបងប្អូនដែលបានផ្ដល់កិត្តិយសអរគុណដល់គណៈបងប្អូនជាតិការផ្ទះដែលបានជួយកាន់ហើយបានមកជួយអបអរសាទរនិងលើកយកមកកាត់និងកំតតូដើម្បីទៀតយើងក៏គ្នាហើយយើងក៏សង្ឃឹមថាកាត់នឹងជួយជួយតស៊ូដើម្បីទៀតទៀតតទៅមុខទៀតបាទពីព្រោះអ្វីដែលកាត់និយាយគឺយើងបានស្ដាប់ហើយគឺសតទៅជាការពិតជាការពិតដើម្បីជួយហើយបងប្អូនដែលបងប្អូនបានតាមពើដល់ទៀតជិតដាក់ហើយដឹងយល់តាមគ្រប់តែគាត់ជាសន្តែមតែដើម្បីឲ្យយើងយល់ថាតើមានអ្វីខ្លះដែលវាខុសគងនៅក្នុងប្រទេសកម្ពុជាយើងដែលយើងគួរតែរួមរងគ្នាដើម្បីដើម្បីជាកម្លាំងក្នុងការដែលផ្លាស់ប្ដូរជាវិជ្ជាមានទៅអនាគតបាទសូមអរគុណបាទបានសូមអរគុណខ្លាំងណាស់ដល់លោកវ៉ៃសឿនដែលជាម្ចាស់ទីហត្ថានបានប្រគល់ពេលវេលាក៏ដូចជាកន្លែងសម្រាប់ឲ្យពួកយើងបានជួបជុំគ្នាសំណេះសំណាលក៏ដូចជាបានទទួលស្វាគមន៍ដល់លោកសុនារ៉ាផងដែរនៅក្នុងថ្ងៃនេះហើយយើងទាំងអស់គ្នាពិតជាមានកិត្តិយសខ្លាំងមែនទែនហើយយើងបានជួបលោកសុនារ៉ាដែលបងប្អូនយើងមិនទាំងរងចាំទទួលស្វាគមន៍ក៏ដូចជាចង់ឃើញមុខមាត់របស់គាត់នឹងអស់រយៈពេលជិតទៅប្រមាណ 3-4 ឆ្នាំហើយហើយនេះជាលើកទី3មិនមែនទេលោកបាទលោកត្រឡប់មកវិញបាទនេះទី3បាទលើកទី3ខ្ញុំបាទពិតជាមានការនឹកស្រណោះដល់លោកមែនទេហើយខ្ញុំមើលឃើញថាលោកកំសាត់អត់ធានយ៉ាងណាក៏ដោយលោកនៅតែមិនបោះបង់នៅឆន្ទៈមនសិការរបស់លោកទេកន្លងមកឃើញថាលោកគូចូលចិត្តនិយាយដែលថាទទួលទៅនយោបាយជាពិសេសគឺស្រាប់ខោជួបរាយការណ៍នៅខាងបណ្ដោះបង្ហាញទៅដល់បងប្អូនខ្មែរប្រសិទ្ធរូបជាតិទូទៅតាមពិភពលោកឲ្យបានដឹងអំពីគ្រឿងកាលាក្នុងសង្គមបាទនៅក្នុងសង្គមរបស់ខ្មែរយើងតែម្ដងអញ្ចឹងចំណុចនឹងហើយដែលយើងទាំងអស់គ្នាចង់ស្ដាប់ទៀតថ្ងៃនេះតើលោកមានប្រសាសន៍យ៉ាងម៉េចខ្លះពេលដែលលោកបានបណ្ដាធានីប៉ុន្តែមុននឹងខ្ញុំបាទបង្គោលទូនាទីនេះឲ្យលោកខ្ញុំបាទក៏សូមបង្គោលសូមឲ្យបងប្អូនយើងនឹងជួបជាមួយនឹងប្រធានាធិបតីរបស់យើងគឺប្រជាស្រ្តីគឺលោកស្រីកំហ៊ុនទឹក
ដែលលោកស្រីក៏មានសកម្មភាពបញ្ចលនាយ៉ាងច្រើនក៏គិតកត្រែងផងដែរអាតកតូននឹងទំនាក់ទំនងការ CRPA ក៏ដូចជាទំនាក់ទំនងការទូតដូចជាដើមទាំងអស់នេះហើយដើម្បីការងាររួមការងារសង្គមហើយបន្តថ្ងៃនេះខ្ញុំចង់បានឬចង់ស្ដាប់លោកប្រសាសន៍របស់លោកស្រីបន្តិចមើលតើលោកស្រីមានអារម្មណ៍និងមានទស្សនៈយ៉ាងដូចបែបខ្លះនៅពេលដែលបានជួបលោកសុនដារ៉ានិងបងប្អូនយើងដែលបានអញ្ជើញមកចូលរួមនៅក្នុងថ្ងៃនេះផងដែរនោះបាទខ្ញុំបាទសូមគោរពជ័យទៀតសូមអរគុណលោកលោកធៀមហើយសូមស្វាគមន៍ហើយនឹងជំរាបសួរដល់លោកគ្រូសាស្ត្រាចារ្យសុនដារ៉ាចាហើយជាពិសេសទៀតខ្ញុំសូមអរគុណទៅដល់ម្ចាស់ផ្ទះលោកសបាយសរឿងហើយនឹងបងស្រីប៉ានជាប្រធានស្ត្រីនៅក្នុងរដ្ឋអ្នកខ្លាញ់ណានេះតែម្ដងចាសូមអរគុណមែនទែនហើយអរគុណដល់បងពួនដែរក៏ជាប្រធានខាងស្ត្រីហើយអរគុណទៅដល់គណៈកម្មការនៅក្នុងរដ្ឋ North Carolina មានលោកប្រាក់ខូនជាអនុប្រធានលោកប្រាក់ខូននៅខាងនោះហើយលោកប្រធានសមាជិកគណៈកម្មការមកហើយដូចទៅមានប្អូនសុធីដែលជាប្រធានយុវជននៅ North Carolina ហើយយើងមានលោកTony Knapp ណា Tony នៅខាងឃើញ Tony បង Tony ចា៎ចា៎ Tony ក៏ជាចា៎ជា advisor ជាអ្នកខាងចា៎ទីប្រឹក្សាហើយរួចទៅមានលោកផលសុខសុខផលចាគាត់តែងតែជួយរំលឹកសកម្មណេនៅខាងនោះចាហើយនឹងឯងគណៈកម្មការនៅក្នុងរដ្ឋបាលក្រោយណានេះហើយជាពិសេសអរគុណទៅដល់នេះរបស់យើងមិត្តរបស់យើងគឺមកពីចរចាចាលោកចូលតាជាប្រធាននៅខាងរដ្ឋចរចាលោកណារិទ្ធអឿក៏មិនគ្រានមកពីខាងចរចាដែរចាហើយមកតខ្ញុំក៏អរគុណទៅដល់ប្រធានស្ត្រីមកពីខាង South Carolina បងណារី5ដូចគ្នាចា៎ចា៎ជាគាត់អង្គនៅខាងនោះចា៎អញ្ចឹងជាពិសេសទៀតខ្ញុំអរគុណទៅដល់បងប្អូននៅក្នុងនេះតែម្ដងលក្ខណៈយើងដែលមានឆន្ទៈមានមនសិការបេះដូងស្រឡាញ់ជាតិខ្មែរយើងអញ្ចឹងអ្នកដែលមានវត្តមាននៅទីនេះសុទ្ធតែមានបេះដូងជាតិខ្មែរហើយខ្ញុំកោតសរសើរហើយគោរពទៅដល់ឆន្ទៈរបស់បងប្អូនតែងតែចូលរួមជួយឆ្អាលព្រោះបីយាមមកនៅប្រទេសគេមានសុខសន្តិភាពសบายរីករាយហ៊ឺហាស៊ីវិល័យមានទំនើបអ្វីផ្សេងៗប៉ុន្តែក្នុងចិត្តតែងតែជួយគ្រប់គ្រងលើកទឹកចិត្តទៅដល់ពួកខ្ញុំដែលជាអ្នកចាស់ស្នេហាជាតិនៅក្នុងការធ្វើកិច្ចការងារទៅមុខចា៎នៅក្នុងនោះដែរក្នុងនាមយើងខ្ញុំតំណាងឲ្យស្ត្រីយើងមានកិច្ចការងារសំខាន់សំខាន់ដែលក្នុងនោះមិនត្រឹមតែធ្វើកិច្ចការងារពង្រឹងស្មារតីស្ត្រីយើងឲ្យចូលរួមស្ត្រីយើងមានតួនាទីមិនមែនត្រឹមតែមេផ្ទះទេហើយយើងនិយាយនោះមិនមែនថាចង់បះបោរប្រឆាំងក្នុងនាមយើងជាវប្បធម៌ខ្មែរយើងទេប៉ុន្តែយើងក៏មានចំណែកមួយមកក្នុងនាមជាកូនខ្មែរជាស្ត្រីខ្មែរយើងត្រូវតែមានការបណ្ដុះឆន្ទៈដោយដោះចេញពីស្ត្រីរបស់ខ្លួនយើងនោះដោយស្ត្រីគឺជាមេគ្រួសារស្ត្រីអាចជួយធ្វើឲ្យគ្រួសារយើងរុងរឿងហើយជួយឲ្យសង្គមនិងប្រទេសយើងរុងរឿងជាពិសេសទៀតកាលណាស្ត្រីមានគំនិតឆន្ទៈមានការផ្លាស់ប្ដូរដើម្បីឲ្យប្រទេសយើងនោះមានការផ្លាស់ប្ដូរឲ្យប្រជាពលរដ្ឋខ្មែរយើងមានជីវភាពទូទាំងអញ្ចឹងស្ត្រីក៏អាចជួយឲ្យស្វាមីចូលរួមនៅក្នុងការជួយជាតិបណ្ដុះស្មារតីសមាជិកដូចគ្នាអញ្ចឹងនៅក្នុងនោះក្រៅពីធ្វើកិច្ចការងារទាំងអស់នោះក្នុងគណៈកម្មការកិច្ចការស្ត្រីយើងក៏មានកិច្ចការងារកិច្ចការទូតកិច្ចការបរទេសនៅក្នុងនោះកំពុងតែធ្វើកិច្ចការងារយ៉ាងសកម្មទាក់ទងជាមួយនឹងព្រឹទ្ធសភាសភារបស់សហរដ្ឋអាមេរិកជាដើមដែលបងប្អូនដឹងហើយយើងកំពុងតែធ្វើកិច្ចការងារនៃសេចក្តីស្មារតីច្បាប់ F3052ដែលកិច្ចការងារនោះបានជោគជ័យលើ85%ហើយយើងកំពុងតែទទួលចាំនៅស្ដាប់ចម្លើយពេលគេចូលធ្វើកិច្ចការវិញនៅក្នុងឆ្នាំឆ្នាំថ្មីនេះចា៎អញ្ចឹងដោយសារតែពេលវេលាខ្លីខ្ញុំចង់បន្ថែមមួយចំណុចទៀតតកតងក្នុងពេលថ្មីថ្មីនេះបងប្អូនឃើញហើយនៅក្នុងប្រទេសកម្ពុជាមានស្ត្រីចូលក្នុងច្រើនដែលនៅក្នុងនោះមានស្ត្រី Nagawal ហើយស្ត្រីថៃសពទាំងអស់នឹងឯងគឺជាសកម្មភាពយ៉ាងមោះមុតដែលធ្វើឲ្យរបបផ្ដាច់ការនៅក្នុងប្រទេសកម្ពុជាគឺគ្រប់គ្រងដោយហ៊ុនលោកហ៊ុនសែនហ្នឹងគឺថាមានការភ័យខ្លាចរហូតដល់ស្ត្រីគ្រាន់តែធ្វើការទាមទារនៅតំបន់ប្រាក់ខែក៏មានការរឹតបន្តឹងចាប់គាត់ដាក់ពន្ធនាគារជាដើមអញ្ចឹងបើយើងនៅតែបន្តឲ្យមានកិច្ចការងារហ្នឹងធ្វើបាបទៅលើស្ត្រីកាលណាដែលស្ត្រីមានទុកវេទនានាក្នុងការកាច់ចាក់គុំគៀងគាត់ធ្វើឲ្យគ្រួសារនឹងក៏មានការរងទុកធំដែរកូនគាត់បានទៅរៀនគ្រួ
គ្នាមកហើយយើងត្រូវតែចូលរួមទាំងអស់គ្នាក្នុងការលើកទឹកចិត្តជាពិសេសគេបានចាប់ស្ត្រីនាការប្រធានស្ត្រីនាការវើលគឺឈឹមសិទ្ធហ្នឹងហើយខ្ញុំមានការសប្បាយចិត្តពេលដែលឃើញប្រមាណថ្ងៃនេះមានខាងលោកគ្រូអ្នកគ្រូនៅខាងខាងកិច្ចការដែលពួកខាងគ្រូបង្រៀនខាងផ្នែកវិជ្ជាធិបតេយ្យគាត់បានតស៊ូមតិដោយមានចូលរួមនៃស្ត្រីនាការវើលផងនៅក្នុងនេះធ្វើឲ្យពួកយើងមានសង្ឃឹមថាប្រទេសខ្មែរយើងគឺយើងអាចយើងនឹងអាចស្រោចស្រង់បាននៅវិជ្ជាធិបតេយ្យពិតប្រាកដពីព្រោះឆន្ទៈរបស់យើងមានគ្រប់ទីកន្លែងមិនថានៅក្នុងប្រទេសកម្ពុជាដែលរងទៅដោយការគ្រោះថ្នាក់កម្មរបបផ្ដាច់ការនៅក្រៅប្រទេសក៏ដូចគ្នាដូចពេលឥឡូវនេះជាដើមគឺជាសកម្មភាពដ៏ធំមួយធ្វើឲ្យពួកយើងមានសង្ឃឹមតទៅមុខទៀតដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យសិទ្ធិសេរីភាពនិងការរស់រានមានជីវិតនៅសិទ្ធិរបស់ប្រជាពលរដ្ឋខ្មែរយើងជាប្រទេសស្រីខ្មែរយើងដែលកំពុងរងទុក្ខយ៉ាងសូមអរគុណបាទអរគុណខ្លាំងណាស់ដល់លោកដល់លោកស្រីកំហុនទឹកទឹកជាក្បោះក្បាយមែនទែនហើយនេះចាំជាហៅថាវរៈនារីដែលទឹកប្រកបដែលមានឆន្ទៈមនសិការបេះដូងចំពោះជាតិដោយយើងមិនអាចថាក្នុងកាលៈទេសៈនេះថាយើងមិនអាចសង្ស័យបានទេហើយដោយសារតែនារីស្លាហានរបស់យើងដូចជាស្រីកំហុនទឹកនេះបានលះបង់នៅពេលវេលាក៏ដូចជាបានធ្វើពិធីកម្មចលនាយ៉ាងច្រើនទាក់ទងទៅនឹងគ្រប់សង្គមរាជនេះគឺម្ដងថ្ងៃនេះលោកមានប្រសាសន៍លោកស្រីមានប្រសាសន៍ទាក់ទងទៅដល់រឿងនារីដូចជាច្រើនដែលមានភាពក្លាហានវិរភាពអង្គអាចនៅប្រទេសកម្ពុជាផងដែរជាគំរូដ៏ល្អដល់ពួកយើងទាំងអស់គ្នាការដែលតស៊ូសិទ្ធិស្មារតីទាំងអស់នេះហើយដែលនាំមកដល់លទ្ធិប្រជាធិបតេយ្យពិតប្រាកដអញ្ចឹងម្ដងឱកាសនេះខ្ញុំបានប្រសូមបញ្ជាក់ប៉ុណ្្នឹងចាស់ចំពោះការលើកឡើងអំពីទស្សនៈរបស់លោកស្រីកំហុនទឹកក៏ដូចជាការប្រសាសន៍របស់លោកស្រីឥឡូវខ្ញុំចាំឲ្យបងប្អូនយើងមកជួបជាមួយនឹងយុវជនឈានថ្មីរបស់យើងម្នាក់ទៀតគឺលោកឈឹមឈឹមសិទ្ធីហើយតើលោកមានអារម្មណ៍យ៉ាងដូចខ្លះដែរនៅក្នុងឱកាសពេលនេះហើយលោកមានប្រសាសន៍បន្តិចទៅមើលតើបានជួបលោកសុនដារ៉ាជារឿងដំបូងនៅក្នុងសហរដ្ឋអាមេរិកហើយលោកមានទស្សនៈនិងមានអារម្មណ៍យ៉ាងដូចដែរខ្ញុំបានសូមបង្កទូនាទីដល់លោកតែ5នាទីសូមអរគុណបាទ5នាទីបាទអរគុណចា៎បាទហើយខ្ញុំក៏សូមថ្លែងអរគុណដល់លោកគ្រូផងដែរព្រោះលោកគ្រូជាលោកគ្រូធំខ្ញុំហើយបើនិយាយពីការ live show នេះគឺលោកគ្រូដើមមកខ្ញុំឆ្ងាយមែនទែនហើយខ្ញុំទើបតែមកដល់ក្រោយឯងខ្ញុំឲ្យតម្លៃលោកគ្រូហើយលោកគ្រូគឺជាគេហៅថា ideology មួយគឺជាបាទបាទបាទគឺជាគ្រូមនុស្សគំជាមួយសម្រាប់ឲ្យខ្មែរយើងស្រឡាញ់ជាតិស្រឡាញ់មាតុភូមិអញ្ចឹងចំពោះខ្ញុំក៏លួចតម្រេះពីគាត់ខ្លះដែរខ្ញុំឡាយរាល់ថ្ងៃនេះក៏ខ្ញុំលួចតម្រេះពីគាត់មានពីគាត់បាទរៀនពីគាត់រៀនតាមការឡាយរបស់គាត់មើលឡាយសូររបស់គាត់ហើយអញ្ចឹងហើយយ៉ាងណាមិញក៏ខ្ញុំអរគុណដល់បងប្អូនជនរូបជាតិទាំងអស់គ្នាដែលចំណាយពេលនៅក្នុងការចូលរួមទទួលនៅអ្នកស្នេហាជាតិអ្នកទាំងអស់គ្នាសុទ្ធតែអ្នកស្នេហាជាតិទាំងអស់ហើយអ្នកស្នេហាជាតិទាំងអស់នឹងគឺជាធនធានដ៏សំខាន់របស់ខ្មែរយើងគឺជាធនធានមួយដែលយួនដែលចិនមិនអាចយកខ្មែរយើងបានយើងមើលដូចជាសម័យឆ្នាំ1979គឺយួនបានលេបខ្មែរយើងចូលក្នុងកំពង់កហើយក៏យើងអាចតខចេញវិញបានដោយសារអ្វីគឺដោយសារបងប្អូនខ្មែរអ្នកស្នេហាជាតិទាំងអស់នឹងឯងបើសិនជាបងប្អូនអ្នកខ្មែរអ្នកស្នេហាជាតិទាំងអស់មិនចូលរួមពេលនោះគឺយើងវាស្នាអត់ខុសពីឡាវទេបងប្អូនជំនឿចិត្តអត់ខុសពីកម្ពុជាក្រោមទេអញ្ចឹងហើយយើងមានសំណាងណាស់ដែលមានបងប្អូនជំនឿចិត្តទាំងអស់ដែលជាអ្នកស្រឡាញ់ជាតិសំបីតែមកដល់ប្រទេសទី3ហើយបងប្អូនជំនឿចិត្តគឺបានមកកន្លែងសុខស្រួលកន្លែងរស់នៅមានសេរីភាពមានប្រជាធិបតេយ្យពិតប្រាកដហើយបងប្អូនមិនភ្លេចស្រុកកំណើតខ្លួនឯងចំណុចនេះគឺសំខាន់មែនទែនហើយខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនជំនឿចិត្តទាំងអស់ដែលតែងតែនៅជួយដល់ជាតិមាតុភូមិជាពិសេសគឺលោកគ្រូសនារាលោកគ្រូសនារាគឺជាគ្រូទេសនាជាហោគឺជាគ្រូមនោគមជាមួយដ៏ល្អសម្រាប់ជួយជាតិមាតុភូមិយើងនៅពេលអនាគតហើយបងប្អូនទាំងអស់គ្នាដែលមកនេះគឺសិតតែចង់ជួបលោកគ្រូសនារាទាំងអស់គឺមិនមែនចង់ជួបឈុំសទ្ធីទេចង់ជួបលោកគ្រូសនារាហើយសូមអរគុណបាទខ្ញុំសូមប៉ុណ្ណឹងសិនដែលសាកទេវលាតែឲ្យអរគុណច្រើនបងលោកឈុំសទ្ធីលោកធ្លាប់តែមានវោហារសាសកថាដូចទឹកធ្លាក់លើថ្មបន្តិចទៀតមកដល់ថ្ងៃនេះគេថាចាញ់ច្រាបលោកសុនដារា5នាទីនិយាយបានតែ3នាទីកន្លះហើយប៉ុន្តែយ៉ាងណាក៏ដោយក្តីនេះគឺសិទ្ធិយុវជនឈាមថ្មីគួរសាសចឹងហើយយើងមិនអាចហៅ
ថាយកព្រៀបទៅលើគ្រូបាទេប៉ុន្តែយើងលួចរៀនសូត្រសិក្សាពីគាត់ជាលក្ខណៈប្រយោលហើយខ្ញុំបាទក៏ធ្លាប់ស្ដាប់លោកសុនារ៉ូនោះមិនធ្លាប់ស្ដាប់តិចតួចធ្លាប់ស្ដាប់ច្រើនមែនទែនការដែលគាត់អត់សុនារ៉ាបាទមិនសុនារ៉ូនេះសូមអរជាស័យបាទកន្លងបាទសុនារ៉ាបាទហើយហ្នឹងហើយពិតជារឿងថាត្រូវគាត់មានបេះដូងមនសិការឆន្ទៈមកដល់ទឹកដីដែលមានសុខសុវត្ថិភាពមានសុខសន្តិភាពដល់ពិតប្រការហើយមានសេរីភាពហើយលោកមិនប្រពោះបងកវត់ចោលអាឆន្ទៈហ្នឹងទេមិនព្រមទៅសងំសុខលាក់ខ្លួនពួនអាត្មាដើម្បីរកកូនរកប្រពន្ធដើម្បីស្វែងរកលាភសក្ការៈទេបែរទៅជាអង្គុយនិយាយទូរស័ព្ទនឹងរាល់ថ្ងៃគ្មានធ្លោះថ្ងៃណាទេដើម្បីជេរបចោលលាតដាងនៅកំហុសទោសរបស់លោកហ៊ុនសែនរាល់ថ្ងៃលោកហ៊ុនសែនឃើញបើសិនជាគាត់ដឹងគាត់ចាប់បានមិនដឹងច្រាំគាត់ដូចជាប្រហែលយ៉ាងណាទេបើខ្ញុំគិតប៉ុន្តែមកដល់ថ្ងៃនេះបន្លោកមានពោះណាស់មិនអាចលោកហ៊ុនសែនធ្វើអីគាត់បានទេដោយសារតែមានមហាជនខ្មែររាប់លាននាក់គ្រប់គ្រងស្រាញ់លោកហើយលោកក៏ដឹងខ្លួនដែរថាមានទីគ្រប់គ្រងដោយសារតែអង្គើរបស់លោកធ្វើល្អធ្វើត្រឹមត្រូវច្បាស់លាស់តកតងទៅនឹងជាតិឬសង្គមលោកមានឆន្ទៈមានមនសិការនិងស្មារតីនិងស្នេហាជាតិដោយពិតប្រាកដមិនខ្លាំងខ្លាយទេអញ្ចឹងម្ដងពេលនេះខ្ញុំបានក៏សូមបំពេញចំណាប់អារម្មណ៍ប្រិយមិត្តដែលស្ដាប់ក៏ដូចជាបងប្អូនយើងនៅទីនេះមកជួបនឹងយុវជនជាថ្មីយើងម្នាក់ទៀតគឺខ្ញុំចង់ឲ្យលោកគឺណារិតដើម្បីមានប្រសាសន៍បន្តិចផងដែរសូមជឿបាទជាបឋមខ្ញុំគឺណារិតបាទខ្ញុំសូមជម្រាបសួរបងបងបងគូមីងតែទាំងអស់គ្នាជាពិសេសគឺថាមិត្តខ្ញុំសនតារាដែលជាមិត្តរួមឆន្ទៈមនសិការដ៏មោះមុតដែលយើងតស៊ូជាមួយគ្នាតាំងពីឆ្នាំ2011 12មកហើយសនតារានេះមិនមែនត្រឹមតែតស៊ូតាំងពីឆ្នាំ2011តាំងពីគាត់ជានិស្សិតគាត់និស្សិតបញ្ញវន្តតាមបាទ99ហើយខ្ញុំនេះគឺ98ខ្ញុំមុនគាត់មួយឆ្នាំបាទខ្ញុំជាយុវជននៅកណ្ដុកខ្ញុំសិក្សានៅសាលាមហាវិទ្យាល័យអសតសាស្ត្រគឺខាងពេទ្យខាងថ្នាក់ពេទ្យហើយខ្ញុំក៏ចូលរួមនៅក្នុងឆ្នាំ1998នេះគឺជាការចូលរួមជាមួយចលនានិស្សិតចលនាបញ្ញវន្តយើងតស៊ូដើម្បីការផ្លាស់ប្ដូរជាពិសេសគឺការផ្លាស់ប្ដូរមេដឹកនាំបាទបន្ទាប់ពីការបោះឆ្នោតគឺយើងមានការតស៊ូមតិខ្លាំងជាមួយនឹងនិស្សិតបញ្ញវន្តរបស់យើងរួមទាំងប្រសងរួមទាំងគណៈបកនយោបាយបាទថ្ងៃនេះខ្ញុំមិនមានអីច្រើនទេខ្ញុំមានតែសេចក្តីនឹករលឹកនិងសប្បាយរីករាយបាទមានមោទនភាពដែលមានមិត្តដ៏ថ្ងៃថាដែលមានឆន្ទៈដ៏ឆ្នើមដ៏ជាកោសិកាសង្គមដែលអស្ចារ្យដែលមានប្រយោជន៍សម្រាប់ប្រទេសកម្ពុជាដ៏ខ្លាំងខ្លាបាទហើយសង្ឃឹមថាលោកនឹងនៅតែបន្តនៅសកម្មភាពជួយជាតិរហូតដូចតែលោកបានមានប្រសាសន៍ពីមុនតែអញ្ចឹងថាគឺថាសូម្បីតែគាត់នៅតែម្នាក់ឯងគាត់ទៅពួកអ្វីដែលគាត់បានមើលឃើញអ្វីដែលគាត់បានសិក្សាគាត់បានឆ្លងកាត់មកគឺជារឿងមួយដែលគាត់ត្រូវតែស្រោចស្រង់ជួយនៅក្នុងសង្គមកម្ពុជាយើងដើម្បីឲ្យប្រទេសកម្ពុជាមានសិទ្ធិសេរីភាពមានប្រជាធិបតេយ្យមានការគោរពសិទ្ធិមនុស្សពិតប្រាកដហើយនឹងមានការផ្លាស់ប្ដូរជាវិជ្ជមានបាទខ្ញុំសូមកោតសរសើរហើយខ្ញុំក៏មានសេចក្តីរីករាយខ្លាំងណាស់ថ្ងៃនេះខ្ញុំធ្វើដំណើរពីចូចាមកចម្ងាយផ្លូវចម្ងាយប្រហែលរយៈទៅបាទប្រហែលរយៈពេល5ម៉ោងបាទប៉ុន្តែសូមបីតែថាខ្ញុំថាខ្ញុំនិយាយមកគាត់ថា10000គីឡូម៉ែត្រក្រោយឲ្យតែមិត្តភក្តិថាតែមានមនសិការរបៀបនេះខ្ញុំមិនខ្លាចនឹងធ្វើដំណើរមកជួបមកស្វាគមន៍បាទហើយខ្ញុំក៏ប្រាជ្ញាចិត្តជាមួយគាត់ថាសូមបីតែមាន2នាក់សន្តរានិងអឿនរិទ្ធក៏ខ្ញុំទៅតែបាទសូមអរគុណបាទសូមផ្ដល់វេទិកានេះជូនមិត្តសម័យរបស់ខ្ញុំបាទបាទឥឡូវនេះដល់គេថាចិត្តដល់ទីបញ្ចប់ហើយខ្ញុំក៏ចង់ថាមុនយើងបកគោលមីក្រូហ្វូននេះជូនទៅដល់លោកសន្តរាដែលជាទូឯងខ្ញុំចង់ឲ្យស៊ូផ្នែកខាងបងស្រីស្រីបាទបងស្រីស្រីតើបងមានចំណាប់អារម្មណ៍មានចំណុចផ្សាសនៅក្នុងឱកាសពីនេះផងដែរដែលសូមអញ្ជើញឬក៏លោកនេះលោកអូបាទលោកពូលោកចាំមានផ្សាយទេអធិបាទបងអត់ទេលោកប្រាក់ខូនហើយលោកជាអនុប្រធានក៏អត់ទេបាទអញ្ចឹងឡើយនេះខ្ញុំចង់សួរស្រីស្រីបាទស្រីស្រីមានទេបាទមាននេះអត់ទេឥឡូវអត់បខំទេចង់និយាយថាសួរដោយសឹកសង្ចិតហើយធ្វើដោយស្ម័គ្រចិត្តអញ្ចឹងដោយសារតែពីវិលរបស់យើងគឺទៅមិនមានន័យថាយើងគាត់តែប្រញាប់ប្រញាល់នេះទេប៉ុន្តែយើងមិនចង់ឲ្យពីវិលខាតចោលបើអត់មានទេខ្ញុំនៅកូនទូនាទីនេះឲ្យទូឯងរបស់យើង
បាទយើងទាំងអស់នេះចង់ស្ដាប់ប្រសាសន៍របស់លោកសុនដាតែមុននឹងខ្ញុំប្រគល់ microphone ជូនគាត់ខ្ញុំចង់សួរគាត់ពីរបីសំណួរដែរសំណួរនេះខ្លីៗទេបាទលោកសំណួរទី1ខ្ញុំបាទចង់សួរលោកសុនដាថាមុននឹងលោកនិយាយទៅដល់ធាតតួរឿងស្រាខោលោកហ៊ុនសែនទៅជួបបាយការហ្នឹងសួរថាក្រោយពេលដែលលោកចាកចេញពីប្រទេសសហរដ្ឋអាមេរិកទៅនៅប្រទេសបារាំងក្នុងរយៈពេលប្រហែលឆ្នាំកន្លងមកនោះតើលោកមានសេចក្តីសុខតើលោកមានសេចក្តីសុខមានការនឹករលឹកដល់ពួកយើងខ្លះដែរទេបើសិនជាមានសេចក្តីសុខនៅទីនោះហើយការរស់នៅនៅសហរដ្ឋនោះយ៉ាងម៉េចដែរតើលោកចូលចិត្តដែរឬក៏មួយយ៉ាងណាបើប្រៀបធៀបនឹងអាមេរិកនៅសំណួរទី1សំណួរទី2តើលោកបើសិនជាមានលោកហ៊ុនសែនបើសិនជាគេយកលុយយកប្រាក់ថវិកាហើយមកទិញមកទៀកមកធ្វើលោកបេះដូងលោកតើលោកព្រមបរិច្ចាគនេះលះបង់បាទហើយដើម្បីទូនាទីមុខតំណែងឆន្ទៈរបស់លោកនៅពេលនេះដើម្បីរត់ចោលប្រជាពលរដ្ឋដែលគ្រប់គ្រងស្រឡាញ់លោករាប់លាននាក់នេះដែរទេនឹងសំណួរទី2បាទហើយសំណួរទី3តើខ្ញុំចង់សួរថាតើលោកនឹងកាត់សក់ដែរទេបើសិនជាបើតាមពាក្យសម្ដីរបស់លោកមានសន្យាជាមួយកន្លងមកថាលោកមិនកាត់ទេបើតាមខ្ញុំដឹងសន្យានឹងត្រូវហើយព្រោះលោកគឹមសខាគេបានបោះលេងហើយហើយដល់ពេលបានលោកនៅតែមិនទាន់កាត់សក់សាក់បាទមានតែ3សំណួរនេះទេបើសិនជាលោកអាចឆ្លើយបានក៏សូមអញ្ជើញបើឆ្លើយមិនបានទេក៏អត់ដែរអត់អីដែរបាទអរឡងនេះលោកជុំស្រីខំធ្វើតែម្ដងហើយខ្ញុំមិនទាន់ឲ្យលោកសុនណាទេសំណួរបែបនេះលោកຕ້ອງចាំទុកសិនចឹងខ្ញុំបាទសូមគោរពអញ្ជើញលោកជុំស្រីសង្ឃុំដែលជាប្រធានរដ្ឋប្រចាំរដ្ឋណាខូឡៃណារដ្ឋណាខូឡៃណានេះដើម្បីឡើងមកមានប្រសាសន៍នៅក្នុងកិច្ចស្វាគមន៍របស់យើងនៅក្នុងថ្ងៃនេះដែលទទួលអបអរសាទរលោកសុនារ៉ាចឹងខ្ញុំបាទសូមគោរពអញ្ជើញទៀតលោកជើងបាទសូមអញ្ជើញឲ្យលោកជើងបាទឡានីកថានេះគឺជាបរិសហៅថាក្លាហានលះបងហើយចាញ់ខុសគ្នាតិចតួចពីលោកសុនដាប៉ុន្តែគាត់ឥឡូវនេះខ្ញុំចង់ឲ្យស្ដាប់ប្រសាសន៍របស់លោកមើលតើលោកមានយោបល់ទស្សនៈយ៉ាងម៉េចខ្លះកាន់ទៅបងប្អូនក៏ដូចជាបងប្អូនយើងដែលរស់នៅក្នុងបណ្ដាញសង្គម Facebook ទាំងអស់គ្នាបាទសូមក្រុមជួយបាទជាបឋមនេះបាទសូមអរគុណបងស្រីបងប្រុសម្ចាស់ផ្ទះគេអធានតេបងនេះធំលំលែមែនបឋមទៀតសូមអរគុណនិងស្វាគមន៍លោកបូនសនារាជាទីគោរពលោកជាទីក្តីសង្ឃឹមនៃការដោះសតិកូនខ្មែរឲ្យក្រោកដើម្បីប្រឆាំងនឹងការផ្លាស់ប្ដូរជនបដិការយួនចិនចិនយួននៅពេញស្រុកទឹកដៅអ្វីដែលយើងត្រូវ focus ទឹកដៅអ្វីដែលយើងត្រូវតែឈ្លោះគ្នាចាំពីថ្ងៃនេះយួនចិនចិនយួនហ៊ុនសែនដូច្នេះខ្ញុំអត់មានអ្វីនឹងនិយាយច្រើនទេអរគុណបងប្អូនជនរួមជាតិដែលបានមកកោះកដើម្បីស្វាគមន៍ដល់លោកគ្រូដែលជាជាគំរូខ្ញុំសង្ឃឹមថាលោកគ្រូខ្ញុំមនុស្សចောင်းខ្ញុំទៀតទេមនុស្សចောင်းពួកយើងទៀតទេឥឡូវកំពុងទៅឲ្យម្ដងមួយឲ្យតែល្បីចេះសង្ស័យលោកធឿនបងនឹងខ្ញុំក៏ទៅដែរបាទអូខេតែប៉ុណ្ណឹងឯងអរគុណបងប្អូនគ្រប់គ្រងគ្នាអរគុណបាទតែបើនាយកបាទសូមអរគុណណាស់បាទសូមអរគុណណាស់មែនអញ្ចឹងបន្តពេលនេះខ្ញុំបានសូមបង្កទូនាទីនេះជូនទៅដល់លោកគ្រូសុនារាដែលជាសាស្ត្រាចារ្យទស្សនវិជ្ជាហើយចែកតើលោកមានប្រសាសន៍ទៅកាន់បងប្អូនយ៉ាងដូចម្ដេចខ្លះនៅក្នុងឱកាសពេលនេះយើងទាំងអស់គ្នារងចាំស្ដាប់ទាំងអស់គ្នាបាទខ្ញុំបានសូមគោរពជឿទៀតហើយសម្រួលបែបនេះសូមលោកកំភ្លេចផងដែរបាទជាបឋមខ្ញុំសូមគោរពបាទនឹងជម្រាបសួរបងប្អូនទាំងអស់ដែលមានវត្តមាននៅទីនេះជាទីគោរពថ្ងៃនេះខ្ញុំមានចំណុច2-3ដែលត្រូវនិយាយប៉ុន្តែជាទូទៅសំណួរច្រើនតែនៅនីតិចុងក្រោយខ្ញុំនឹងរងចាំសំណួរបន្តទៀតប៉ុន្តែដោយសារមានសំណួរមុនអបកគេតឹកណាស់ទី1ខ្ញុំឆ្លើយសំណួរគាត់3សិនទី2ខ្ញុំនិយាយអំពីបេសកកម្មរបស់ខ្ញុំនៅសហរដ្ឋអាមេរិកហើយចំណែកទី3ខ្ញុំទទួលសំណួរបន្តសំណួរទី1សួរថាតើនៅស្រុកបារាំងសុខទុក្ខយ៉ាងណាហើយមានការនឹករលឹកបងប្អូនយើងដែរទេចម្លើយលើកលែងមានគេធ្លាប់សួរខ្ញុំថាមានគេធ្លាប់ផ្ចាញ់ផ្ចាលទេគណៈបព្វជិជនគេថាពួកឯងនឹងគឺពួកអាបំផ្លាញសន្តិភាពអាស្រឡាញ់សង្គ្រាមខ្ញុំក៏ឆ្លើយតបថាបើខ្ញុំស្អប់សន្តិភាពបើខ្ញុំស្រឡាញ់សង្គ្រាមមែនបងប្អូនទាំងអស់រត់មកអាមេរិករត់មកបារាំងទេបងប្អូនរត់ទៅប្រទេសសេរីប្រទេសលីប៊ីទទួលក្របបែកបារាំងមូលហេតុដែលបងប្អូនស្អប់អំពើប្រៃផ្សៃនៅក្នុងប្រទេសកម្ពុជានឹងប
បងប្អូនចាក់ចេញដើម្បីស្វែងរកសន្តិភាពពិតប្រាកដអានឹងចំណុចទី1ណាគឺត្រូវហើយចម្លើយមួយទៀតនោះគឺថាសោណារាលោកទុងតស៊ូដើម្បីប្រយុទ្ធប្រឆាំងទៅនឹងរបបផ្ដាច់ការហើយខ្ញុំបានក្នុងបេះដូងរបស់ខ្ញុំបានចាត់ទុកប្រជាជនប្រជាពលរដ្ឋខ្មែរទាំងអស់ទាំងក្នុងនិងក្រៅប្រទេសនៅសហរដ្ឋអាមេរិកនៅរដ្ឋណាក៏ដោយគឺជាផ្ទះរបស់ខ្ញុំអញ្ចឹងសារនេះគឺមានន័យគ្រប់គ្រាន់ហើយបាទមានន័យថាជារឿងធម្មតាជាសុខទុក្ខជារឿងធម្មតាសំណួរទី2សួរថាបើសិនជាហ៊ុនសែនគាត់ទិញនៃគណិតសោណារាយើងកំពុងទិញណាតើលក់ដែរឬទេខ្ញុំលក់ប៉ុន្តែយើងត្រូវចាំថារបស់បើកណ្ណាគេទិញកាន់តែច្រើនទៅផលិតឲ្យកាន់តែច្រើនឧទាហរណ៍អានេះជា logic ជាសច្ចធម៌មួយឧទាហរណ៍ទូរស័ព្ទឬក៏ទឹកសុទ្ធឬក៏ក្រុមហ៊ុនអីមួយបើកណ្ណាមនុស្សទិញកាន់តែច្រើនវាលក់ដាច់កាន់តែច្រើនអញ្ចឹងបើសិនជាហ៊ុនសែនឧទាហរណ៍ថាធ្លាប់មានគេសួរខ្ញុំរឿងថាមើលអញលឺថាហ៊ុនសែនចោបឲ្យបដូរហ៊ុនសែនចោបឲ្យបដូរនឹងនិយាយប្រមាណតាំងពីកូនអញកើតឥឡូវដល់កូនអញធំហើយអាម៉េចក៏វាមិនទាន់ចាប់តែគណៈបញ្ញត្តិគេនិយាយខ្ញុំនិយាយពាក្យគាត់ទេណាមិនពាក្យខ្ញុំទេគេពាក្យសោណារាអត់មានអសរោះអីទេខ្ញុំអត់ចូលចិត្តនិយាយប្រែខ្ញុំរាយការណ៍ពីពាក្យរបស់គេគេថាមកអញសុំទិញពាក្យហ៊ុនសែនចាប់បាយបដូរហ្នឹងមើលតើវាថ្លៃប្រមាណហើយលុបអត់គេថាលុបតើវាសិនលុបថ្លៃប្រមាណខ្ញុំថាដុល្លារគេថាអីថោកម៉េចអញ្ចឹងណាអញទិញហើយស្អែកតាញ់ឃើញហើយនិយាយហ៊ុនសែនចោបបៃបដូរនឹងទៀតអត់បានទេខ្ញុំថាចុះម៉េចអញ្ចឹងរបស់បកកណាលក់កាន់តែដាច់គឺគេកាន់តែផលិតអញ្ចឹងបើសិនជាពាក្យថាហ៊ុនសែនចោបបៃបដូរនឹងវាលក់ដាច់ដំបូងមានសន្ទរាមួយទេហ៊ុនសែនចោបបៃបដូរស្រាប់តែពាក្យនឹងលក់ដាច់មនុស្សរាប់លាននាក់ត្រូវនិយាយត្រូវតាំងចិត្តថាហ៊ុនសែនចោបបៃបដូរអានឹងត្រូវបញ្ញាចិត្តអាចមកទៅណាអញ្ចឹងបានសោណារាថាលក់នឹងគឺលក់ក្នុងហ្នឹងគឺលក់គំនិតឲ្យប្រជាជនដើម្បីយកគំនិតនោះទៅស្រង់ស្រង់ប្រទេសជាតិសង្គ្រោះប្រទេសជាតិចេញពីរបបផ្ដាច់ការអូអ្នកណាគណៈបកប្រជាជនក្ដោយគណៈបកប្រជាជនដែលទិញគំនិតសោណារាគឺទិញយុត្តិធម៌ទិញការផ្លាស់ប្ដូរពេលណាដែលគំនិតយុត្តិធម៌នឹងគំនិតនៃស្រឡាញ់ការផ្លាស់ប្ដូរស្រឡាញ់លទ្ធិប្រជាធិបតេយ្យស្រឡាញ់សេរីភាពទៅក្នុងប្រទេសកម្ពុជាវិរិទ្ធអានឹងជន់ផ្លាច់ការវារួមជាងលោកក៏លោកណាខ្ញុំលោកសឹងខ្ញុំលោកនេះគំនិតនេះខ្ញុំចង់ឲ្យប្រជាជនកម្ពុជាទូទាំងប្រទេសទិញគំនិតសោណារាស្អប់របស់ផ្ដាច់ការទិញយកទៅដាក់នៅក្នុងសតិសម្បជញ្ញៈនេះសំណួរទី3សួរថាម៉េចបាទសួរកាត់សក់កាត់សក់អូសំណួរទី3គាត់ថាកាត់សក់កម្មសខាដែលចេញពីគុកហើយកម្មសខាអត់ទាន់ចេញពីគុកទេគ្រាន់តែគាត់ចេញអំពីឃុំឃាំងពីគុកមានចិញ្ចាំងមកគុកអតិមជាអានេះនិយាយច្បាស់ណាអ្នកនៅក្នុងប្រទេសកម្ពុជាបុណ្យនៅក្នុងរបបប្រព័ន្ធគុកអតិមជាប្រទេសកម្ពុជាបច្ចុប្បន្នត្បិតតែកម្មសខាគាត់អត់នៅក្នុងគុកប៉ុន្តែគាត់នៅក្នុងគុកនៃរបបផ្ដាច់ការហើយគាត់មិនអាចមានឆន្ទៈសំដែងអីបានទេព្រោះនៅក្នុងប្រទេសកម្ពុជាគឺជាប្រទេសមួយដែលអនុវត្តច្បាប់ម៉ែវាណែអនុវត្តច្បាប់ម៉ែវាអញ្ចឹងបើសិនជាខ្ញុំតាំងចិត្តបញ្ញាថាតើតែកម្មសខាហ្នឹងគាត់ចេញពីគុកមកចូលរួមចលនាតស៊ូអានេះនិយាយច្បាស់ណាហ្នឹងហើយប៉ុន្តែឥឡូវនេះបើសិនជាខ្ញុំកាត់សក់ខ្ញុំក្បត់ពាក្យសន្យាពីព្រោះកម្មសខាគាត់នៅស្ងាត់នៅក្នុងប្រទេសកម្ពុជាក្រោមសម្ពាធរបស់ហ៊ុនសែនហើយបើខ្ញុំកាត់សក់ខ្ញុំទទួលស្គាល់ថាដែលហ៊ុនសែនដោះលែងកម្មសខាមានសេរីភាពប្រទេសកម្ពុជាមានលទ្ធិប្រជាធិបតេយ្យសេរីចឹងខ្ញុំឈប់ប្រឆាំងរបបផ្ដាច់ការបារហើយមួយទៀតសក់របស់ខ្ញុំនិមិត្តរូបមិនមែនត្រឹមតែកាន់ទុកកម្មសខាជាប់ទេគឺជានិមិត្តរូបនៃការតស៊ូប្រឆាំងជាមួយនឹងរបបផ្ដាច់ការហើយការតស៊ូរបស់ខ្ញុំនេះគឺការតស៊ូផ្នែកគណិត
đôi thì nhom được lại thằng đáng quỷ trăng ỏi nát cầm nứt lấy chút thì thọ nát cầm nứt lấy sốt là thọ nát cầm nứt lấy sạch chặt thọ nát cầm nứt lấy ca sờ lăng sờ đầy thịt nát cầm nứt lấy ca sờ lăng lấy là thịt chiết bàn tay bàn tay nát cầm nứt lấy nẹt đẹp và sân chỉ mà nung mà nẹt tinh á nên cứ cứ miết ắt thì bôi khăn á bao quân đang việt nam cái bờ sân chỉ mà nung mà nẹt tinh nát cầm nứt khi nông nước bật tay cầm của chía nâng trơ sờ đá là thịt chiết bàn tay นั่งเมียนลมงอสไลปีบหายกรรมจีเมียนสไลปีบประกาศเมียนสันเป็นประกาศบัดซึ่งยิ่งหุ่นไซน์ก็เต็มพนักกันเล็กน้อยมากอันนั้นขยมลุกโซนดุลาบัดนี้ก็เต็มถึงขนาดพักที่ขึ้นลุกมาดุลาบัดหุ่นไซน์ก็เต็มพนักกันเล็กน้อยนั้นขยมลุกโซนดุลาหายบัดซึ่งยิ่งหุ่นไซน์ก็แก่แปรเนี่ยมาให้จัตตาจังยกประเทศกรรมจีเต็มจิตกรรมบัดซึ่งระบบกรมกุศลระบบกฎมอกเอาอย่างประกอบตื่นประจิตจนกรรมจีวิ่งอันนั้นยืมตั้งออกนี้ประเทศกัมพูชีหนึ่งประเทศบ้านสังครูหายหายคนแท้ก็จะเนี่ยจะรู้สังครูประเทศกัมพูชีจนที่ระบบรายการของไหนอันนี้คือจุดหนึ่งสำคัญในสมนุระบบบองจุดหนึ่งที่ยืมปีเป็นสังกัมนะกูมองระบบยงมองสารพันเลยขยมีกูมองปีนั้นเป็นสังกัมปีสำคัญสำคัญตีมุ้ยวัตถุมิตรมาขยมคือใจใจก็ได้สำคัญตีปีคือปุ่งรังนั่งปุ่งริบกำลังสร้างมาตีเพียบให้บางจีเป็นสกัดกั้มมาขยมปีนี้สำคัญปีโปรสังเครียมบรรดาอุยไกรนรุสีกิเลนสังเครียมปัตตาอาวุธบังโฮเชียมปัตตาสังเครียมปีสังได้กิฮาวทาสสมอร์พุ่งโตสู้มาเตะทางซ้ายกูกิเลนสังเครียมปัญญากิเลนสังเครียมกติกมันดักกิเลนสังเครียมปัญญาหรือกูยังอ่านยัยท่ากิเลนสังเครียมมโนกุมบัญชีมโนกุมบัญชีนี่ฮะจังยังเมื่อเคยจมลึกได้เชื่อสังเครียมมุ้ยได้หุ่นสายกับปงตะเลียงปัจจุบันนี่หุ่นสารายเลียวุฒิบาลนี่มีพระอาวุธมีนไตมักหางมีแต่คนสายนี่มันจังนะอาวุธเปลี่ยนคนสายนี่จังคนสายมันอายยกอาวุธยกตะกอนระบาดกวาดนึ่งได้จุดซับเต้าสมลับจีจุนมาเนี่ยคนไต่เมื่อเดียบินพนักกำนัดในกาจองพลัดพนุเนื้อคนปฏิกรรมประชิมอยู่ไกลมีเยธาหลอกโคตรดองตึกไปสักเท่าไรบ่าวมีนกาบอกนอกตรงเต้าบอกสายคนสายสายจังคนไทยมาคลายเนี่ยตอนเราเป็นก็คลายบุษณ์จีสุครีมบรรดาอาวุธคนไทยก่อนอาคราวุฒิตั้งกับเตะบานคนไทยมาสุครีมพนักตุ้มนั้นแต่ยูอาวุธตั้งกับเตะยังไงมันจังจังก่อนเตะปลาสุครีมแค่ตัดซักดาวใบบ่มบักอะไรสังคมนั่งบ่มใบซ่ามากี่ทีตอนแต่ไปสกัดกำระบอสโซนระตุ้ยไปจนประกาศพวกนักประชังจนประกาศคือใจใจก็ได้สังคมนั่งปุ่งรังปุ่งริกสามกี่เพียบแอบยังไปยืนในใจมือตู้วิ่งดูสามัญประเทศไปยืนมือตู้เลือดส่งเตรียมจะกระซ่าหรือว่าขณะปักไปเจอจนกูไม่พูดอย่างน้องไม่ปัจจุบันจะมุ่งจังประเทศอะไรจะมีไปจังประเทศมวยเรื่องใจใจก็ได้สังคมดังไปครุกรอมหรือกอมวยกูกินเต้าบ่มปักตึกจัดมนุษย์อ่อนสังคมอ่อนบอกบังเจ้าลุงอุติหอค่ะเรื่องรุกผิดปีที่มวยขยมเยอะปีขณะปะปิจิจุนกิกรุกรอบบ้านในขนมปติปัตตากิกรุกรอบบ้านในใครปติรู้มนุษย์อัศทัศน์ในกรองรัตมาระบคุณแสงจังเบลได้ขณะปะปิจิจุนกิจังบกใครปติกูกิจับสถาบันปีที่มวยวัดอารามที่ปีสมาคมให้การจับสมาจับในวัดร้านนั้นสมาคมนี่คืออัตตุบังคำเอาในประมาณนี่คืออัตตุบังคำเอาในสมามนุษย์ต้องอัตโจกนะไปจนนี่คือชี้ชี้ไปโจกไปโจกเลยบทสั้นชีสมาชิกวัดร้านหรือก็สมาคมทำไมนี่โจกนะปัจจุบันนี่รัฐประศาสน์แต่บทสั้นชีก็อัตบ้านนี่คือพระรูปเทพอัตถมเถ้า
គេធ្វើជាអសម្បើមអាទ្រឹស្ដីគេថាអូវត្តអារាមមែនជាទីនៃធ្វើនយោបាយមែនជាទីនៃជួបជុំគ្នានិយាយទីជាទីកន្លែងសក្ការៈបូជាជាកន្លែងអភិជាក្រិតមិនត្រូវនិយាយរឿងនយោបាយទេគណៈបកប្រជាជនណាគេចង់បានណាអភិជាក្រិតនឹងពីព្រោះគេដឹងថាគណៈបព្វជិជនវាអត់មានកម្លាំងឯណាមកគៀងគោទៅប្រឆាំងជាមួយបព្វប្រឆាំងទេវាមានតែពេលហ៊ុនសែនមកទៅជួបស៊ីផាត់គេជួបទៅអ្វីដែលគេចង់បានគឺគេកុំឲ្យយើងជួបជុំគ្នាកុំឲ្យខ្មែរសាមគ្គីហ្នឹងណាចំណុចទី1ហើយបើមិនជឿខ្ញុំសាខ្មែរនៅគ្រប់រដ្ឋទាំងអស់បើកណ្ណាគេមកគេវិញបែកវត្តអារាមនឹងសមាគមមុនគេអញ្ចឹងបានជាខ្ញុំគោរពសរសើរប្រដាច់ប្រគុណបុត្របន្តិចដែលយើងទាំងអស់គ្នាត្រូវតែដែលខ្ញុំបើសម្រាប់ខ្ញុំគាត់ដូចប្រដាច់ប្រគុណនឹងសំប្រវត្តិសាស្ត្រដែលគូតាចារឈ្មោះក្នុងប្រវត្តិសាស្ត្រពីព្រោះអីយើងមើលនៅក្នុងប្រទេសនៅពិភពលោកនេះណានៅតាមប្រទេសក្រៅប្រទេសហ្នឹងវត្តត្រូវហ៊ុនសែនបកត្រាក៏ហើយបកត្រាតាមរយៈទ្រឹស្ដីអធិធម៌បកត្រាតាមរយៈពាក្យអព្យាក្រឹតអភិត្រិតនឹងគឺមានន័យថាកន្លែងនឹងយើងទៅអត់បានយើងនិយាយឲ្យអត់បានអញ្ចឹងងប់យើងយើងវាដាច់ដៃយើងវាដាច់ជើងអញ្ចឹងបានណាប្រដាច់ប្រគុណមុនបន្តិចតែខ្ញុំថាសរសើរទៅនឹងគឺមានវត្តភ្នំសេរីនេះដែលហ៊ុនសែនគាត់ជ្រួយយោបល់គាត់ខ្វាកករៀបអាចរៀបនោមនឹងគឺដោយសារតែគាត់មិនអាចទំទឹកនៅអ្នកសិកាកន្លែងនេះវាគឺជាទីតាំងភូមិសាស្ត្រសម្រាប់គុណធម៌គណៈប្រជាជនគេឲ្យឈ្មោះគុណធម៌នឹងថាទៀមធម្មតាពួកបិសាចខុសពីមនុស្សយ៉ាងនិយាយនឹងបិសាចបិសាចខុសពីមនុស្សណាមនុស្សយើងនៅពេលណាដែលឃើញគេកាត់សម្លាប់បង្ហូរឈាមខ្លោចផ្សាដុតផ្ទះយើងសោកសង្រេតមែនទេប៉ុន្តែបិសាចពេលដែលឃើញឈាមវាសប្បាយវាសប្បាយពួកហ្នឹងពួកបិសាចទីស៊ីឈាមជាអាហារពេលដែលឃើញមនុស្សស្រែកចំទៅហូរប្រាស់ប្រាស់បែកបាក់ពួកនឹងវាសប្បាយអញ្ចឹងរាល់ពាក្យគុណធម៌យុត្តិធម៌ដែលយើងធ្វើនឹងពាក្យរបស់គេគេឲ្យឈ្មោះផ្សេងអានឹងយើងដឹងអញ្ចឹងយើងនិយាយពាក្យអសង្ឃឹមអសង្ឃឹមមួយទៀតហ៊ុនសែនគាត់ចេញសកម្មភាពដើម្បីគៀងគោមនុស្សណែជួលយើងនិយាយដូចជួលមនុស្សដើម្បីឲ្យទៅដែលលោកធៀបសំជីនិយាយមួយម៉ាត់ហ្នឹងគឺត្រូវអត់ខុសត្រូវផ្លៃត្រូវមានត្រូវធម្មតានិងត្រូវផ្លៃត្រូវធម្មតាមានន័យថានរណានរណាក៏ឃើញដែរហ្នឹងណាត្រូវផ្លៃគឺមានន័យថាអារឹងគឺត្រូវតែផ្លៃក៏ថាហ៊ុនសែនក៏អួតរឿងណាស់ទៅទទួលគាត់លោកធៀបសំជីក៏និយាយទៅណាស់ត្រូវខ្ញុំខ្ញុំថាត្រូវផ្លៃត្រង់ក៏ថាងប់ហើយចាំបាច់អី2000អ្នកចង់យក5000អ្នក50000អ្នកក៏បានដែរឲ្យតែមានលុយជួលមិនបាច់ទៅខ្មែរផងមើលតែអាណាមុខដូចខ្មែរហ្នឹងឲ្យតែលុយវាទៅទៅអង្គុយបិញណានឹងអាទាំងអស់ហ្នឹងលោកទៀនសំជីនិយាយទៅហ្នឹងត្រូវពិតប្រកបណាស់ហើយនិយាយនេះពិតធម្មតានៅមានស្រុកខ្លះគេមានក្រុមហ៊ុនយំទៀតណាកុំថាឡើយចាំបាច់ទៅជួលឲ្យទៅផ្ទះដៃចំហមើលហ៊ុនសែនណែដូចជានៅស្រុកចិននៅស្រុកខ្លះមានក្រុមហ៊ុនយំណាក្រុមហ៊ុននឹងមានអ្នកណាអ្នកស្លាប់ទៅគេជួលមនុស្ស30 40នាក់ទៅពេលដែលលើកសពដាក់មកជួលនោះគេយំគេបោកខ្លួនអានឹងណាលុយកុំថាឡើយត្រឹមហ៊ុនសែនទៅប៉ៅគេផឹកប៉ៅគេស៊ីជួលគេជីយន្តហោះខ្លះអដែលខ្លះទីហោះនៅអឺរ៉ុបមែនប៉ុន្តែមិនដែលបានដើរលេងឆ្លងប្រទេសផងគាត់នៅតែជុំវិញផ្ទះគាត់ហ្នឹងណាបានគេហៅទៅនៅប៊ុតសែលទៅសាភីអឺរ៉ុបបានគេហៅទៅយូណៃវបានគេហៅទៅប៉ារីសណាទីក្រុងប៉ារីបានគេហៅទៅអញ្ចឹងទៅគ្នាចង់ជិះឡានដើរលេងដែរបានលុយផងស៊ីសំបាយចាយនឹងស្បាត់នឹងមនុស្សមានសំស៊ីថាមកគ្រាន់តែអញ្ចឹងអញ្ចឹងទី2000កពេចកពុកយក5000នឹងកពេចកពុកដែរយក50000ដល់មកហើយរឿងទៅមកណាមុខស្តៀងស្តៀងខ្មែរឲ្យតែឲ្យលុយទៅមនុស្សទៅទទួលសែនអានឹងអានេះខ្ញុំនិយាយអំពីសច្ចៈមួយប៉ុន្តែសច្ចៈមួយដែលនៅក្រៅពីនឹងគឺហ៊ុនសែនឬអីគឺហ៊ុនសែនចង់បំបាក់ក្តីសង្ឃឹមរបស់យើងមនុស្សបើកណាត់បាត់ក្តីសង្ឃឹមកំសាខ្លាយទៅជាជនកំសាខ្លាយជាជនកំសាទៅជាមនុស្សអាត្មានិយមនៅពេលដែលទៅជាមនុស្សអាត្មានិយមដូចជំនាន់ពលពតអីក្មេងម្នាក់អាយុ7
7 ឆ្នាំជួដំបងវាដឹកមនុស្សបែរជា20អ្នកជាទៅវាយចោលវាសារមនុស្សនឹងវាខ្លាយទៅជាវាខ្លាយទៅជាកំសាវាខ្លាយទៅជាអស់សង្ឃឹមចុងគេទួតត្រាបាទអញ្ចឹងហ៊ុនសែនក៏លេងសង្គ្រាមចិត្តសាសនេះគឺគាត់បំបាក់ក្តីសង្ឃឹមពីព្រោះហ៊ុនសែនមិនអាចប្រើអាវុធដែលគាត់មាននឹងមកបំបាក់ផ្នែកទំនិតនឹងការគ្រប់គ្រងបានទេព្រោះអានឹងគឺហ៊ុនសែនកាន់តែធ្លាក់នរកថែមអញ្ចឹងគាត់ត្រូវលេងសង្គ្រាមចិត្តសាសតាមរូបមន្តហ៊ុនបោកមិនសែនស្មើនឹងគម្រាមបោកនឹងបោកអ្វីអ្វីដែលហ៊ុនសែនយើងឃើញគឺជារបស់ខ្លាំងខ្លាអញ្ចឹងហ៊ុនសែនគម្រាមគាត់លើអាគម្រាមមនុស្សនោះនេះដើម្បីគ្រប់គ្រងដូចគាត់ស្គាល់ចិត្តសាសពួកប៉ុលពតនៅពេលណាដែលគម្រាមបំបាក់ខ្មែរឲ្យបាក់ទៅគឺគាត់អាចទ្រតាបានអញ្ចឹងបេសកកម្មរបស់សោតារានេះគឺប្រឆាំងទៅនឹងណាភាពកំសាកការប្រឆាំងទៅនឹងផ្នែកគំនិតសតិសម្បញ្ញៈដែលពួកជនផ្ដាច់ការជីកចប់ចូលទៅក្នុងរដូវខ្ញុំព្យាយាមដាយយកមកវិញហើយផ្ដល់ក្តីសង្ឃឹមជូនបងប្អូនថាបើហ៊ុនសែនមានជីវិតអមតៈកាប់មិនមុតដុតមិនឆេះមិនចេះឈឺអានឹងចាំបងប្អូនអស់សង្ឃឹមបើតើហ៊ុនសែនមនុស្សដូចតែយើងដែរសង្ឃឹមថ្ងៃមួយច្បាស់សង្ឃឹមថ្ងៃមួយយើងមានការបដូរហើយការបដូរកាលឡើងបច្ច័យដល់នេះទាល់តែមនុស្សជាច្រើនផ្លាស់បដូរផ្លាស់គំនិតណែអានឹងចំណុចសំខាន់ជាបេសកកម្មរបស់សោនរាមកទឹកដីសារពេលនេះគឺចែកក្តីសង្ឃឹមហើយការចែកក្តីសង្ឃឹមរបស់ខ្ញុំនេះខ្ញុំមានបាននិយាយថាចែកក្តីសង្ឃឹមទៅកាន់សារពេលនេះគ្រាន់តែជាយុទ្ធនាការបេសកកម្មហើយសាររបស់ខ្ញុំនឹងគឺចែកក្តីសង្ឃឹមជូនប្រជាជនកម្ពុជាទាំងអស់ឲ្យមានក្តីសង្ឃឹមថាថ្ងៃណាមួយរបបផ្ដាច់ការនឹងចប់ដោយសារតែការស្អប់របបផ្ដាច់ការនិងដោយសារតែការស្រឡាញ់យុត្តិធម៌ហើយនឹងមានជំនឿថាហ៊ុនសែនមិនអនាគតអាទៅនេះយើងយល់ទៅនេះសិនចុះបេសកកម្មទី2សម្រាប់ណាដែលខ្ញុំប្រើប្រាស់ទឹកដីអាមេរិកឬទឹកដីនៃសេរីភាពដើម្បីថ្លែងសារទៅកាន់មហាជនទូទាំងពិភពលោកគឺពង្រឹងនិងពង្រីកកម្លាំងសាមគ្គីភាពបើកាលណាគេនិយាយពីកម្លាំងសាមគ្គីភាពគឺគេនិយាយសំដៅទៅលើសាមគ្គីយ៉ាងម៉េចខ្ញុំជាគ្រូទស្សនៈជីវៈសាមគ្គីភាពខ្ញុំនិយាយបែបចិត្តជាទស្សនៈជាហើយជាសច្ចធម៌មាន3ប្រភេទខ្ញុំនិយាយទៅណាសាមគ្គីភាពមាន3ប្រភេទទី1សាមគ្គីដែលកើតចេញពីចិត្តទី2សាមគ្គីដែលកើតចេញពីវិន័យទី3សាមគ្គីដែលកើតចេញពីភាពជាអ្នកដឹកនាំបញ្ញុលអ្វីដែលគេហៅថាសាមគ្គីកើតចេញពីចិត្តនៅក្នុងព្រះពុទ្ធសាសនាអ្នកដែលសាមគ្គីអ្នកដែលឃើញមនុស្សឆ្លុះគ្នាទៅផ្សះផ្សាអានឹងបានបន់ទោះជាអ្នកនឹងមិនត្រូវគ្នាក៏ដោយមានចិត្តជាអ្នកចង់ផ្សះផ្សាសិនដើម្បីផ្សះផ្សាអ្នកដទៃត្រង់តែយើងមានចិត្តឈឺចាប់ពេលដែលឃើញមនុស្សអត់ត្រូវគ្នាចេញពីចិត្តយើងណានៅក្នុងរឿងពុទ្ធសាសនាព្រះពុទ្ធធ្លាប់ទូមានទៅទេវទត្តដែលបំបែកសំថាទេវទត្តក៏បំបែកសំគឺមានបាបធ្លាក់នរកខ្លាំងណាស់អានឹងនិយាយពីបំបែកសំគ្រប់មនុស្សទាំងអស់បើយើងសិក្សាពីសង្គមទៅណាសិក្សាពីសង្គមទៅមនុស្សដែលដើរបំបែកបំបាក់គេបាបណាស់ហើយអ្នកដែលដើរសម្របសម្រួលផ្សះផ្សាមនុស្សឲ្យមានចិត្តស្រឡាញ់គ្នាឲ្យមានចិត្តមេត្តាករុណាអត់អោនអធិស្ឋានទោះបីជាអ្នកនឹងអត់ទទួលបានណាអាចធ្វើឲ្យមនុស្ស2ទៅ3អ្នកនឹងផ្សះផ្សាជួបគ្នាក៏ដោយប៉ុន្តែបានបុណ្យអានេះបានបុណ្យទៅលើអ្នកផ្សះផ្សាអ្នកផ្សះផ្សាបានបុណ្យអានិយាយតែចេះអានេះខ្ញុំនិយាយអំពីការផ្សះផ្សាចិត្តនៅពេលណាដែលយើងមានចិត្តជាអ្នកផ្សះផ្សាមានចិត្តជាអ្នកសាមគ្គីយើងឈឺចាប់ពេលដែលឃើញមនុស្សបេះស្រាំយើងឈឺចាប់ពេលដែលឃើញមនុស្សឆ្លុះគ្នាយើងពេលឈឺចាប់ពេលដែលឃើញមនុស្សបែកបាក់ឲ្យតែយើងមិនទាន់តែបានសម្របសម្រួលផងគ្រាន់តែមានចិត្តថាចង់ឲ្យមនុស្សស្រឡាញ់គ្នាយើងបានបន់បាត់ហើយហើយទឹកចិត្តសាមគ្គីនេះបើកើតមាននៅក្នុងបុគ្គលណាហើយអមតៈរហូតដល់ស្លាប់មិនមានអ្នកណាបំបែកបានទេ
អានេះគេសាមគ្គីទី1គឺសាមគ្គីដែលកើតចេញពីចិត្តសាមគ្គីទី2គឺសាមគ្គីដែលកើតចេញពីវិន័យសាមគ្គីដែលកើតចេញពីវិន័យគឺច្រើនប្រើសម្រាប់បទបញ្ជាផ្ទៃក្នុងសម្រាប់អង្គការសម្រាប់កងទ័ពសម្រាប់ក្រុមហ៊ុនណាហើយខ្ញុំមកទីហោថាកងទ័ពឧទាហរណ៍ថាអង្គភាពមួយមានមនុស្សណាអង្គភាពនឹងមានគ្នា50នាក់មានកម្លាំង50រូបមានកម្លាំង50នាក់10នាក់អត់ត្រូវគ្នាទេឆ្លោះគ្នាបែកម៉ាំប៉ុន្តែមេបញ្ជាការឲ្យ10នាក់ហ្នឹងទៅឈរជើងនៅតំបន់មួយដើម្បីត្រៀមផ្ដាច់ស្បៀងខ្មាំងអញ្ចឹងណាគឺអ្នកហ្នឹងទោះគេមិនខ្វល់ថាអ្នកឯងនឹងឆ្លុះគ្នាគេមិនខ្វល់ថាអ្នកឯងនឹងត្រូវគ្នាគេមិនខ្វល់ថាអ្នកឯងស្អប់គ្នាទេអ្នកឯងត្រូវតែបំពេញបេសកកម្មនឹងបានមែនទេអានឹងគេហៅថាការរួមគ្នាជាវិន័យការរួមគ្នាជាវិន័យហ្នឹងអានឹងខ្ញុំនិយាយពីកងទ័ពបងប្អូនងាយយល់នៅក្នុងក្រុមហ៊ុនក៏មានដែរនៅក្នុងអង្គការស្ថាប័នក៏មាននៅក្នុងមុខជំនួយដែលយើងទៅធ្វើការមានអាការវិន័យឧទាហរណ៍ថានៅក្នុងនៃស្រុកបារាំងស្រុកដែលខ្ញុំរស់នៅមានប្រទេសមានក្រុមហ៊ុនខ្លះអត់តែមនុស្ស2នាក់ឆ្លោះក៏ដឹងចេញតែ2នាក់បើម្នាក់ចេះតែ2ឆ្លោះម្នាក់ទៅចេះតែក្បត់ពុតកុំទៅតកុំទៅតាំងអាណាចំច្រើនឆ្នាំយកទៅបាត់ទៅគុំទៅមុតកុំទៅកោហ្នឹងណាឧទាហរណ៍តែមិនមែនគេដាល់យើងទេណាគេឆ្លោះចំឈ្នានេះយើងព្រោះយើងបើកាលណាគេឆ្លោះដើម្បីដាល់យើងឲ្យដួលអានេះយើងត្រូវតដៃដោយវិធីណាក៏ដោយប៉ុន្តែបើសិនជាយើងមានតឡាការកាត់ក្តីទៅក្នុងអង្គការក្រុមហ៊ុនរោងចក្រមួយមានច្បាប់ទៅណាអានឹងគឺចេញតែម្នាក់ឯងតែម្ដងអានឹងអានេះខ្ញុំនិយាយវិន័យអញ្ចឹងនៅក្នុងគណៈបកនយោបាយជាពិសេសអនុវត្តខ្លាំងណានៅក្នុងគណៈបកជនគឺគេមានអាការរួមគណៈបកជាជនខ្ញុំនិយាយទៅនេះប្រៀបធៀបតើរួមចិត្តអត់បានប្រពន្ធតែសៃសក់នៃគណៈបកសង្គ្រោះជាតិគណៈបកសង្គ្រោះជាតិការរួមរំកើតចេញពីចិត្តសុខសាន្តអញ្ចឹងហើយបានជាហ៊ុនសែននៅតែភុយញ័រទៅទ្រុកណាតាមកំតិចនរណាដែលហ៊ុនសែនដាក់គោលដៅតាមកំតិចមានន័យថាយើងឈ្នះហ៊ុនសែនហ៊ុនសែនមិនដែលកំតិចពាក់ដែលគាត់ចាញ់ទេយើងមោទនភាពអត់ដំណអញ្ចឹងមកដល់ទៅនេះខ្ញុំចង់ថាបើយើងប្រៀបធៀបសាមគ្គីភាពនៅក្នុងគណៈបកប្រឆាំងនិងសាមគ្គីភាពនៅក្នុងគណៈបកជននេះសាមគ្គីភាពនៅក្នុងគណៈបកប្រឆាំងខ្លាំងជាងគណៈបកប្រជាជនម្នាក់ដងខ្ញុំសំដៅទៅលើសាមគ្គីភាពផ្លូវចិត្តប៉ុន្តែដោយសារនៅប្រទេសសេរីមនុស្សចេះតែមានអារម្មណ៍ថាណែខ្លួនរស់ខ្លួនឯងសេរីភាពនិយាយដោយសេរីអានេះគឺដូចឡៃប៉ុន្តែហេតុអីបានគណៈបកប្រជាជនអត់កាច់ចាក់ឧទាហរណ៍ទេអត់ឆ្លោះគ្នាតាម Facebook អានេះគេសាមគ្គីភាពអីគេខ្ញុំនិយាយចំណុចទី2សាមគ្គីភាពវិន័យគណៈបកប្រជាជនបើយើងនិយាយពីសាមគ្គីភាពវិន័យគេខ្លាំងគេខ្លាំងគណៈបកប្រជាជនបើយើងចូលទៅក្នុងក្រសួងចូលក្នុងមន្ទីរមនុស្សបកខណ្ឌគ្នាមនុស្សបុកលួយអានខ្នងចាក់គ្នាតំណែងគួយស្ងតបាញ់គ្នាជួបបុកគ្នាស៊ីកាទៀវស្ងតដកកំភ្លឹកបិញក្បាលឯងចោលណាបកខណ្ឌគ្នាទៅតំណាច់គ្នាពេញក្នុងគណៈបកប្រជាជនប៉ុន្តែអានឹងបើនិយាយពីផ្លូវចិត្តគណៈបកប្រជាជនអត់ត្រូវគ្នាទេប៉ុន្តែផ្លូវវិន័យផ្លូវវិន័យត្រូវគ្នាទោះយ៉ាងណាក៏ដោយវាស្ថិតនៅក្រោមបទបញ្ជារបស់ហ៊ុនសែនមួយនិងស្ថិតនៅក្រោមផ្លាកគណៈបករបស់គេមួយអាណាចង់ឆ្លោះគ្នាអាណាចង់ចូលចិត្តអាណាចង់ទៅដើមអំណាចគ្នាយ៉ាងណាក៏ដោយគូវាស្ថិតនៅក្នុងវិន័យអញ្ចឹងនៅលើពិភពលោកយើងនេះណាវិន័យសំខាន់ណាវិន័យសំខាន់ណាចំណុចមួយខ្ញុំដោយសារខ្ញុំជឿថាថ្ងៃនេះខ្ញុំទៅវត្តខ្ញុំហើយខ្ញុំជឿថាខ្មែរយើងភាគច្រើនគ្រប់ពុទ្ធសាសនាមិនមែនទាំងអស់ទេហើយយើងសាសនាទាំងអស់មានតម្លៃស្មើយើងគ្រប់ដូចគ្នាខ្មែរយើងយ៉ាងណាក៏ដោយប៉ុន្តែនៅក្នុងពុទ្ធសាសនាបើខ្ញុំនិយាយនេះប្រហែលជាមានប្រដាច់ប្រគុណនៅក្នុងទូទុះថាទូទុះសោនរាកំពុងឬក៏មានលោកអាចារ្យឬក៏មានពុកម៉ែបងប្អូនថាក៏ធ្លាប់បួសណាប្រពុតទ្រង់សំដែងតាមពួកខ្ញុំសំដែងខ្ញុំនិយាយតាមបែបទស្សនវិជ្ជាពរិទ្ធិស្ដីអរិយធម៌ឬថាឲ្យទៅជាបរាំងបោបតាកលាំបក្នុងកណ្ដឹងខ្ញុំអត់ចេះទេប៉ុន្តែបើទ្រឹស្ដីតិចតួចបាទព្រះពុទ្ធទ្រង់សម្ដែងថាសាសនារបស់ព្រះពុទ្ធទោះជាមនុស្សនឹងអត់ចេះធម៌អត់ចេះចាំអីក៏ដោយឲ្យតែវិន័យនៅសាសនាគង់នៅជាអមតៈមានអ្នកធ្លាប់បួសធ្លាប់លើកពាក្យហ្នឹងណា
ក្នុងនេះមានពុកម៉ែបងប្អូនធ្លាប់បួសធ្លាប់ព្រះអាចារ្យធ្លាប់ណែចំប្រពុតត្រង់សំដាយយ៉ាងម៉េចហ្នឹងណាណាសាសនាគង់នៅជាអមតៈឲ្យទៅវិន័យនៅទោះជាអ្នកនោះចេះចាំទ្រឹស្ដីសូត្រអីយ៉ាងណាក៏ដោយបើវិព្រះវិន័យប្រពុតប្រពុតត្រៃវិដកមាន3វាមានព្រះវិន័យវាមានអភិសូតនិងអភិធម៌អានេះនេះអព្រះវិន័យសំខាន់ជាងគេព្រោះមនុស្សជលធរយ៉ាងណាក៏ឲ្យតែព្រះវិន័យនៅសាសនាគង់នៅប្រសាងហើយបើព្រះវិន័យបាត់ហើយរឿងឧទាហរណ៍ថាប្រសាងសូត្រទ្រុស្ដីហើយទ្រុស្ដីពុរសនាពឹកគាត់ទៅសូត្រចប់ផឹកស្រារមបាណាឧទាហរណ៍ចឹងណាវាបាត់ទៅអញ្ចឹងខ្ញុំនិយាយវិដែលអាការសាមគ្គីដែលខ្ញុំគោលដៅដែលខ្ញុំមកតែសម្ដែងសារនៅពេលនេះគឺលើសអំពីការសាមគ្គីផ្លូវចិត្តពួកការសាមគ្គីផ្លូវចិត្តវាកើតឡើងដោយកម្រវាកើតដោយឆន្ទៈនៃការវិការស្ម័គ្រចិត្តខ្ញុំចង់ឲ្យបងប្អូនយើងចាប់ផ្ដើមងាកទៅរកការសាមគ្គីភាពវិន័យសាមគ្គីភាពចុងក្រោយគឺគេហៅថាសាមគ្គីភាពក្រោមការដឹកនាំសាមគ្គីភាពឧទាហរណ៍មនុស្សយើងអត់មានតាណាស្ដាប់តាណាទាំងអស់អញ្ចឹងណាអញ្ចឹងយើងត្រូវតែមានមនុស្សម្នាក់ដើម្បីស្ដាប់ឧទាហរណ៍ថានៅក្រៅប្រទេសបើយើងនៅក្នុងប្រទេសយើងមិនអាចធ្វើសកម្មភាពនយោបាយទេបាទប៉ុន្តែនៅក្រៅប្រទេសគណៈបកសង្គ្រោះជាតិដឹកនាំដោយលោកប្រធានស្ដីទីសំរងស៊ីអញ្ចឹងយើងរួមគ្នាក្រោមការដឹកនាំរបស់សំរងស៊ីបើកណាយើងរួមគ្នាក្រោមការដឹកនាំនៅណាម្នាក់ដែលត្រឹមត្រូវពីពូសំរងស៊ីគាត់ជាអ្នកដែលលះបង់ដើម្បីសេរីភាពលទ្ធិប្រជាធិបតេយ្យនិងប្រជាជនខ្មែរយើងទូទាំងប្រទេសរឿងមនុស្សឥតខ្ចោះយ៉ាងណាខ្ញុំមិនដឹងទេប៉ុន្តែបើសិនជាការសាមគ្គីរបស់យើងគឺរួមនៅក្រោមនរណាម្នាក់តាមយើងមិនថាក្រោមនេះតាមចំណុចណាជាគោលអាចចំណុចហ្នឹងគឺជាចំណុចនៃការសាមគ្គីភាពហ่ะចំណុចនៃការសាមគ្គីភាពហ่ะបើសិនជាយើងអ្នកណាគាត់មិនស្ដាប់ឧទាហរណ៍ចេះអ្នកណាគាត់អត់ស្ដាប់អ្នកណាដូចយើងស្ដាប់តែខ្លួនយើងយើងទៅប៉ាតណាប៉ាតណីមានន័យថាតើយើងហ្នឹងទៅបង្កើតគណៈបកមួយដោយខ្លួនឯងបង្កើតមនុស្សគុំវិជាមួយដោយខ្លួនឯងយកអាកំណត់ហ្នឹងទៅឲ្យអ្នកដទៃមកតាមប៉ុន្តែបើយើងនៅក្នុងក្រុមយើងទៅកំណត់ថាតើអ្នកណាដែលយើងត្រូវតាមណាអញ្ចឹងបើសម្រាប់ខ្ញុំសម្រាប់ខ្ញុំសូនតារាណាខ្ញុំគោរពនៅការសាមគ្គីភាពទាំង3ហ្នឹងគឺការសាមគ្គីភាពផ្លូវចិត្តការសាមគ្គីភាពផ្លូវវិន័យនិងការសាមគ្គីភាពក្រោមការដឹកនាំរបស់បើសម្រាប់ខ្ញុំតាមសំរេចនិយាយច្បាស់ចេះខ្ញុំតាមនៅក្នុងកលវិស័យនៃការប្រមូលផ្ដុំកម្លាំងដើម្បីប្រយុទ្ធប្រឆាំងនឹងជនផ្ដាច់ការពីព្រោះយើងត្រូវដៅចំណុចរួមណាមួយដែលជាស្នូលទៅកម្លាំងយើងវាផ្ដុំអានេះបើយើងនិយាយតាមបែបប្រតិសាសគឺអញ្ចឹងវាត្រូវតែរួមនៅចំណុចកម្លាំងណាមួយឲ្យកម្លាំងវាផ្ដុំហើយកម្លាំងផ្ដុំហ្នឹងហើយដែលហ៊ុនសែនខ្លាចអញ្ចឹងខ្ញុំសូមអស់សេចក្តីជឿគិតថាខ្លីតែនិយាយដូចជាគេទេសាវាអត្ថាធិប្បាយវិញតែស្រុកសេចក្តីមកវិញខ្ញុំគ្រាន់តែចង់ថាបេសកកម្មរបស់ខ្ញុំនៅសារព្រឹត្តិមានតពីហ្នឹងឯងគឺប្រឆាំងទៅនឹងបេសកកម្មរបស់ហ៊ុនសែនដែលហ៊ុនសែនបំបាក់ត្រីសង្ឃឹមឲ្យខ្មែរបោះបង់ចោលការតស៊ូឲ្យគិតតែពីអាត្មានិយមនៃសបាយផឹកស៊ីជ្រៀងរាំតែមកសូនតារាគឺមកចែកត្រីសង្ឃឹមដែលហ៊ុនសែនធ្វើយុទ្ធនាការដើម្បីបំបែកបំបាក់ខ្មែរទូទាំងប្រទេសដើម្បីបំបែកតលៃគ្រប់គ្រងសូនតារាធ្វើយុទ្ធនាការពង្រឹងនិងពង្រីកកម្លាំងសាមគ្គីភាពហើយកម្លាំងសាមគ្គីភាពនេះគឺជាកម្លាំងតែមួយគត់ដែលពួកជនបដិការខ្លាចបំផុតហើយយើងនឹងឈ្នះនៅក្នុងពេលឆាប់ៗខាងមុខនេះសូមអរគុណបាទ